ច្បាស់បងថ្ងៃនេះដឹកម៉ែពេកហើយមកសាក់រុកម៉ែសាក់សោម៉ែបងហើយម៉ែនៅក្នុងចិត្តកូនជានិច្ចបាទបាទសាក់សោម៉ែបាទបាទស្អាតជួយសែមួយផងបាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនឹងមកតាក់រូបបានអ្នកតាក់បើតាក់ម៉ែហើយខាងនេះអើស្អែកខាងនេះចាន់ឡាយដៃខាងនេះឲ្យមើលឡើយឡាយឡាយម៉ែសិនណាបាទអសម៉ែបងអសម៉ែអ្នកម៉ែពេកអត់បានចលេងម៉ែសាក់ម៉ែបើលក់អស់ហើយបងបាច់គួសំបើម៉ូតនេះខ្ញុំឌីហ្សាញខ្លួនឯងថ្មីបើកន្លែងគាត់សាក់រូបឲ្យតម្លៃសមរម្យឲ្យសាក់ស្អាតស្អាតមែនតើបើមានមិត្តណាជួយចង់ចាក់អីអាចមកជួយសាក់គាត់បានចំពោះវ័នបានតែចំពោះវ័នបានតែសុបនៅសុបបាទសុបតែចំពោះវ័នសុបធំបាទបានអសម៉ែបងអសម៉ែបាទជួយស្ទាមមួយផងហើយនេះអសម៉ែអ่ะបាទហើយខាងប៉ុន្តែអត់តន់ទេស្អែកខ្ញុំសាក់ចប់ខ្ញុំទៅញ៉ាំបាយឲ្យខ្ញុំទៅសម្រាកសិនហាត់ហើយស្អែកប្រហែលហាត់ចប់បានមកសាក់ថែមទៀតបាទសើឈឺហ្មងតិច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 បាទលេខទូរស័ព្ទអងនេះណាបង09លេខបង09 62 1300 62 1300បាទអីបើសិនជាបងប្អូនចង់ចង់ចង់ណាចង់អ្នកឆ្លាញ់សាក់អីចង់សាក់រូបណាតម្លៃសំរុំបាទគឺថ្លៃនៅរតនាស្ដាយកាត់សក់បាទបំរងទៀត069 62 1300បាទបើមកតម្លៃសំរុំហ៎បងបាទតាមធំតាមតូចបងម្ដងឡើងតាអូនណែណែសារបងហើយសារនេះគឺខ្ញុំបានឌីហ្សាញផ្ទាល់តែខ្ញុំឆ្លាញ់រូបហ្នឹងរូបអ្នកមានគុណបាទបាទអើបងអើអើខាងស្ដាំបងអត់ទាន់ហើយតាក់ម៉ែមុនណាខ្លាំងណាស់តែខ្លាចឈឺអ
អបាឈឺតិចតិចទេបាទសាក់រូបម៉ែបាទសាក់រូបសាក់សម៉ែតែសាក់ចាបាទជួយសែមួយសម្រាប់អ្នកដែលស្រឡាញ់សាក់ម៉ែឪបាទសាក់រីកទៅហើយមកឲ្យមកបើរឿងសានសារឿងសានសាហ្នឹងដែលមួខ្មៅໄວហ្នឹងសុំផ្អាកតាមហ្នឹងបងណាសុំផ្អាកសិនដល់តាមតកំពុងអញ្ញែអញ្ញៃបាទហើយបងប្អូនណាចង់សាក់ស្អែកព្រលឹមឡើងអាចមកមកជួបខ្ញុំបាទបាទតែខ្ញុំមកសាក់ថែមទៀតបាទតែខ្ញុំមកសាក់មានទៀតតាខាងនេះបាទអីអាយមកជួបគ្នាបានស្អែកព្រលឹមឡើងបាទ